ទៅអត់ទេខ្ញុំប្រឡេកតាមអូនតំពេញវិញទៅក្លៀបនឹងឯងនេះហ่าមិនចង់ធ្វើកូនសាររបស់យើងទីនាងសុកសែចំការចេះមើលមកវត្តទេឈប់មកតាមកូនយើងទៅប្រយ័ត្នជាមួយមិនប្រាក់